យន្តដ្ឋានរឿងសូមជម្រាបសួរទៅជនទាំងអស់គ្នាសូមជម្រាបថាខាងយន្តដ្ឋានរឿងខ្ញុំផ្ដោតលើបញ្ហាឡាន Hybrid Toyota និង Lexus បាទផ្នែកអាគុយនិង ABS ហើយសំខាន់បំផុតគឺប្រព័ន្ធភ្លើង Hybrid បាទមានលោតសញ្ញាត្រីកោណសញ្ញា check សញ្ញា ABS អាគុយអូទៀនបាល់ភ្លើងបាទយើងមានទទួលធ្វើបាទនិងมันមានទទួលធ្វើខាងឡានសាំងសុតឡាន5ម៉ាស៊ុតឡាន5ម៉ាស៊ុតឡានប្រើហ្គាសផ្សេងឬស្ដេច BM ហ្នឹងគឺយើងមិនទទួលធ្វើទេបាទក្រៅពីប្រព័ន្ធ Hybrid សម្រាប់ Toyota Lexus តែម្យ៉ាងគត់បាទហើយចំពោះលេខទូរស័ព្ទយន្តដ្ឋានរឿងមាន3ប្រព័ន្ធបាទមានលេខ010 011និង092បាទលេខដូចគ្នាគឺ380047បាទហើយយន្តដ្ឋានរឿងមានទីតាំងនៅផ្ទះលេខ9ផ្លូវ372សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញបាទហើយបើសិនជាបងប្អូនយើងទាំងអស់គ្នាមិនអាចយកឡានមកធ្វើនៅក្រៅយន្តដ្ឋានរឿងបានដោយសារតែជីមិនកើតខូចនៅផ្លូវឆ្ងាយបងប្អូនអាចទំនាក់ទំនងមកលេខទូរស័ព្ទឡានស្ទូចបានគឺលេខ017 33 29 បាទ070ក៏លេខនឹងដូចគ្នាបាទលេខនឹងដូចគ្នាបងប្អូនអាចទំនាក់ទំនងបានបើសិនជាឡានខូចនៅឆ្ងាយមិនមានមិនអាចយកមកបានសូមទំនាក់ទំនងទៅគាត់ហើយប្រាប់ថានៅយកមកក្រៅយន្តដ្ឋានរឿងពេលនោះគាត់នឹងយកមកហើយបានហើយចំពោះសេវាទទួលនោះបាទនិយាយcall ទៅគាត់ហើយសួរ service គាត់យកបានបាទតែតោះហើយអូខេចាំគាត់យកមកបានបាទអរគុណច្រើនបាទជម្រាបលា